ការសន្សំគ្រប់បែបគ្រប់យ៉ាងក្នុងលោកនេះមានការសន្សំទៅខុសគ្នាចឹងហើយគឺព្រះដ៏មានព្រះភាគព្រះអង្គពោលហាមនៅសេចក្តីប្រមាទដែលវាកើតឡើងនៅក្នុងខណ្ឌសន្តានរបស់យើងនឹងមិនឲ្យមានសេចក្តីប្រមាទប្រទុះទៅលើបុគ្គលណាទេព្រោះមនុស្សធ្វើស្រែតែល្ងងឡើងថ្នោតមនុស្សឡើងថ្នោតតែល្ងងធ្វើអាជីវកម្មផ្សេងផ្សេងមនុស្សបកែធ្វើអាជីវកម្មផ្សេងផ្សេងតែមិនចេះធ្វើស្រែដាំស្រូវមនុស្សចេះធ្វើស្រែដាំស្រូវក៏ល្ងងមិនចេះនេសាទមនុស្សបកែនេសាទក៏ល្ងងមិនចេះនៅគ្រឿងប្រគំតន្ត្រីភ្លេងជាដើម ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឆាយចម្រើនសូមមកបកស្រាយពីជំងឺហឺដងបាតកាពះពោះវៀនជំងឺនឹងកើតដំបូងគឺមិនដឹងទេចេះតែឆ្អល់ពោះតឹងពោះហើយហូបអីគ្មានកម្លាំងគ្មានជាតិចេះតែចុកឆ្អឹងខ្នងចុកចង្កេះអាសាងឹតមុខឈឺក្បាលស្វាងភ្នែកហើយហូបអីគ្មានជាតិគ្មានកម្លាំងហើយថប់ដង្ហើមនិងសម្រានមិនសូវលក់ចុករួយដៃជើងបើអាយុច្រើនចុករួយដៃជើងនឹងហើយរួយទៅកញ្ចឹងកក៏រួយដែរហើយថប់។